នេះជាកម្មវិធីផ្សាយវិទ្យុអាស៊ីសេរីនេះជាកម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិក ខ្ញុំបាទមកមនីរដ្ឋសូមជម្រាបសួរអលុននាងស្ដាប់បទជួអាស៊ីសេរីជាទីមេត្រីយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់យប់ថ្ងៃសុក្រ5កើតខែស្រាប់ឆ្នាំរកានិព្វស័កពុទ្ធសករាជ2568ដែលត្រូវនៅថ្ងៃទី28ខែកក្កដាគ្រិស្តសករាជ2017បាទជាដំបូងនេះសូមអញ្ជើញអស់លោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃ អង្គការចំនួន 19 ស្ថាប័នបានហៅការកែប្រែច្បាប់ស្តីពីគណៈបញ្ញយោបាយចុងក្រោយថាគឺជាការពង្រឹងអំណាចរបស់រដ្ឋាភិបាលទឹកជន់លិចផ្ទះពលរដ្ឋមួយចំនួននៅឃុំស្រែគោក្រោយពេលទំនប់វារីអគ្គិសនីសេសានក្រុង 2 បិទជាស្ថាពរ បាទជាបន្តទៅទៀតនេះខ្ញុំបាទមកមនីរដ្ឋសូមជូនព័ត៌មានទាំងនេះពើស្ដាសមាគមនិងអង្គការសង្គមស៊ីវិលចំនួន16ស្ថាប័នបានហៅការត្រៀមដាក់ឲ្យអនុវត្តជាផ្លូវការនៅសេចក្ដីស្នើវិសោធនកម្មច្បាប់ស្ដីពីគណៈបញ្ញយោបាយជាលើកទី2នៅថ្ងៃខាងមុខដល់ក្រោយនេះថាគឺជាដើម្បីពង្រឹងអំណាចរបស់រដ្ឋាភិបាលឲ្យមានប្រសិទ្ធភាពក្នុងការប្រើប្រាស់អំណាចនោះទៅរំលាយគណៈបញ្ញយោបាយ សង្គមសិវិលក៏ព្រួយបារម្ភថាការផ្ដល់អំណាចហួសហេតុឲ្យរដ្ឋាភិបាលគឺជាការរំលោភច្បាប់ជាតិនិងអន្តរជាតិនិងធ្វើឲ្យប៉ះពាល់កាន់តែខ្លាំងទៅដល់របបប្រជាធិបតេយ្យនៅកម្ពុជាបាទលោករីវិញ្ញូមានសេចក្តីរាយការណ៍អំពីរឿងនេះ នៅក្នុងសេចក្តីថ្លែងការណ៍រួមចេញផ្សាយនៅថ្ងៃទី28ខែកក្កដាសង្គមស៊ីវិលទាំង15ស្ថាប័នបានហៅសេចក្តីស្នើវិសោធនកម្មច្បាប់ស្តីពីគណៈបកអនុយោបាយជាលើកទី2នឹងអាចដាក់ឲ្យអនុវត្តជាផ្លូវការនៅថ្ងៃច័ន្ទសប្តាហ៍ក្រោយនេះថាគឺជាច្បាប់ចុងក្រោយបង្អស់ក្នុងចំណោមច្បាប់នានាដែលមានលក្ខណៈរដ្ឋបិទមិនសមហេតុផលទៅលើសិទ្ធិសេរីភាពនិងសិទ្ធិបញ្ចេញមតិសេចក្តីស្នើវិសោធនកម្មច្បាប់លើកនេះក៏បង
ពីក្រុងប៉ារីសឆ្នាំ1961ដែលមានព្រះបរមរតនកោដ្ឋនរោត្តមសីហនុជាព្រះតំណាង សង្គមស៊ីវិលទាំងនេះបន្ថែមថាបទបញ្ញត្តិក្នុងសេចក្តីស្នើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយម្ដងជាពីរដងគឺផ្ដល់អំណាចឲ្យរដ្ឋាភិបាលមានមូលដ្ឋានណាមួយដើម្បីធ្វើការវិនិច្ឆ័យតាមបែបមិនច្បាស់លាស់និងបែបអត្តនោម័តក្នុងការរំលាយគណៈបកនយោបាយហើយវានឹងជាឥទ្ធិពលមិនល្អយូរអង្វែងមកលើគណៈបកនយោបាយនានាក្នុងការធ្វើយុទ្ធនាការដោយសេរីនិងស្មើភាពគ្នាហើយជាមិនទល់សង្ស័យថាតើការបោះឆ្នោតជាតិឆ្នាំ2013ខាងមុ
ព្រមទទួលយកចំណុចព្រួយបារម្ភនឹងការវិភាគផ្នែកច្បាប់របស់ពួកគេដើម្បីប្រើប្រាស់ជាជំនួយក្នុងការពិនិត្យនិងវិភាគសារទៅលើសេចក្តីស្នើវិសោធនកម្មពីស្ថាប័នប្រឹក្សាធិការនិងក្រមប្រឹក្សាធម្មនុញ្ញនោះថាគឺជាការមិនគោរពតាមគោលការណ៍តម្លាភាពនិងលទ្ធិប្រជាធិបតេយ្យតាមបែបចូលរួម ព្រមទាំងជាកង្វះខាតយ៉ាងច្បាស់លាស់ពាក់ព័ន្ធនឹងដំណើរការបង្កើតច្បាប់ដ៏ប្រញាប់និងមិនច្បាស់លាស់ការលើកឡើងរបស់ក្រុមសមាគមនិងអង្គការសង្គមស៊ីវិលទាំងនេះបានធ្វើឡើងបន្ទាប់ពីក្រុមប្រឹក្សាធម្មនុញ្ញនៅថ្ងៃទី23ខែកក្កដាបានសម្រេចទទួលស្គាល់សំណើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយដោយឥតកែប្រែចំណុចណាឡើយព្រមទាំងបិទផ្លូវតវ៉ាក្រោយពីតំណាងរាស្ត្រគណៈបកកណ្ដាលអំណាចបានស្នើឲ្យកែប្រែជាល
ដែលបានបញ្ជាឲ្យមានការបោះឆ្នោតជ្រើសតាំងនាយកដ្ឋានរដ្ឋមន្ត្រីនិងរដ្ឋមន្ត្រីថ្មីនេះមិនមែនធ្វើឡើងដើម្បីតម្រូវចិត្តរបស់សង្គមស៊ីវិលទាំងនោះឡើយផ្ទុយទៅវិញច្បាប់នេះគឺដើម្បីឲ្យកម្ពុជាដើរត្រូវតាមផ្លូវលទ្ធិប្រជាធិបតេយ្យនិងការពង្រឹងនីតិរដ្ឋស្របតាមស្មារតីនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីស លោកសុខអេសានបន្តថាយ៉ាងយូរសេចក្តីស្នើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយជាលើកទី2នឹងត្រូវប្រកាសឲ្យអនុវត្តជាផ្លូវការនៅថ្ងៃច័ន្ទសប្តាហ៍ក្រោយនេះបន្ទាប់ពីចុះហត្ថលេខាដាក់ឲ្យប្រើប្រាស់ពីអនុប្រធានគណៈបកប្រជាជនកម្ពុជានិងជាប្រមុខរដ្ឋស្តីទីលោកសៃឈុំ
ទោះជាយ៉ាងណាការកែប្រែច្បាប់គណៈបកនយោបាយថ្មីនេះត្រូវបានគេចាត់ទុកថាគឺមានបំណងគៀបសង្កត់ទៅលើគណៈបកប្រឆាំងនិងដើម្បីសម្លាប់ជីវិតនយោបាយរបស់លោកសំរងស៊ីព្រោះក្រសួងមហាផ្ទៃនិងមានសិទ្ធិបន្ថែមទៀតដើម្បីរំលាយគណៈបកមួយនេះបានប្រសិនបើគណៈបកនោះនៅតែប្រើប្រាស់ជាសារសម្លេងរូបភាពឯកសារជាលាយលក្ខណ៍អក្សរសកម្មភាពឬគប់ខិតជាមួយទណ្ឌិតជាប់ទោសពីបទឧក្រិដ្ឋឬបទមជ្ឈិមដើម្បីជាផលប្រយោជន
ដែលមានចែងនៅក្នុងសេចក្តីប្រកាសជាសកលស្តីពីសិទ្ធិមនុស្សគឺបានបញ្ជាក់ថាសូម្បីតន់ដិតដែលកំពុងអនុវត្តទោសក៏ត្រូវទទួលបានសិទ្ធិមនុស្សនិងសេរីភាពជាមូលដ្ឋានដែរហើយការបដិសេធទាំងស្រុងចំពោះសិទ្ធិរបស់តន់ដិតក្នុងការបញ្ចេញមតិផ្នែកនយោបាយនិងការចូលរួមក្នុងវិស័យនយោបាយគឺជាការរឹតបន្តឹងយ៉ាងខ្លាំងនៅសិទ្ធិមនុស្សខ្ញុំរីកវិញ្ញូអាស៊ីសេរី ភ្នំពេញបាទលោកនាងស្ដាប់ជាទីមេត្រីចំណាយអាជ្ញាធរខ្មែរក៏កំពុងពិនិត្យបណ្ដឹងអូតូរបស់ជនជាតិដើមភាគតិចមកទៅញ៉ាវៀតណាមចំនួន40ប្រាំបួននាក់ដែលបានផ្ដល់សម្ភារៈស្លាកការពីខែមិថុនានៅពេលពិនិត្យចប់សពគ្រប់ប្រសិនបើរោគឃើញថាជនជាតិមកទៅញ៉ាទាំងនេះមិនមានភស្តុតាងគ្រប់គ្រាន់ដើម្បីទទួលបានសិទ្ធិជាជនភៀសខ្លួននោះទេពួកគេអាចប្រឈមនឹងការបញ្ជូនត្រឡប់ទៅកាន់ប្រទេសវៀតណាមវិញបាទលោកយៀងសុ
ដែលបានបញ្ជាឲ្យអាស៊ីសេរីនិងត្រូវដឹងច្បាស់ក្នុងរយៈពេលសប្តាហ៍ថ្ងៃក្រោយពីពួកគេបានប្តឹងអតោចំទាស់ទៅនឹងសេចក្តីសម្រេចរបស់អាជ្ញាធរខ្មែរដែលមិនបានផ្តល់ឋានៈជាជនភៀសខ្លួនដល់ពួកគេប្រធានអយុកថាអន្តរប្រវេសន៍ក្រសួងមហាផ្ទៃលោកតាន់សុវិជាឲ្យអាស៊ីសេរីដឹងនៅថ្ងៃទី 28 មិថុនាបណ្ដឹងអូតូនេះគឺជាដំណាក់ការចុងក្រោយបង្អស់ដើម្បីឲ្យអាជ្ញាធរពិនិត្យសម្រេចពីឋានៈជាជនភៀសខ្លួនរបស់ពួកគេលោកថាក្នុងចំណោមបណ្ដឹងអូតូរបស់ជនជាតិម៉ុងតញ្ញាទាំង 49នាក់នេះអាជ្ញាធរពិនិត្យបានប្រហែល 20%មិថុនាជនជាតិម៉ុងតញ្ញាចំនួន16នាក់ត្រូវបានអាជ្ញាធរខ្មែរអមដំណើរដោយមន្ត្រីអង្គការសហប្រជាជាតិចាប់បញ្ជូនទៅកាន់ប្រទេសវៀតណាមវិញបន្ទាប់ពីពួកគេមិនទទួលបានឋានៈជាជនភៀសខ្លួនលោកតាន់សុវិជាបញ្ជាក់ថាមុននឹងបញ្ជូនទៅវិញនេះខាងភៀសគីអង្គការសហប្រជាជាតិបានធ្វើការជាមួយអាជ្ញាធរវៀតណាមរួចហើយដើម្បីធានាថាសវត្ថិភាពរបស់ជនជាតិម៉ុងតញ្ញាទាំងអស់នេះនឹងត្រូវធានាដើម្បីឲ្យរួចផុតពីការធ្វើទុ
ជនជាតិដើមភាគតិចម៉ុងតាញាវៀតណាមយ៉ាងហោចណាស់ក៏ 3000នាក់ដែរបានរត់កាត់ព្រៃឆ្លងដែនចូលកម្ពុជាតាមខេត្តរតនគិរីនិងមណ្ឌលគិរីដើម្បីស្វែងរកសិទ្ធិជ្រកកោនរលកនៃការរត់គេចខ្លួនចុងក្រោយគឺនៅចុងឆ្នាំ 2014 ជនជាតិម៉ុងតាញាអះអាងថាពួកគេត្រូវបានអាជ្ញាធរវៀតណាមធ្វើទុកបុកម្នេញនិងបំបិទសិទ្ធិសេរីភាពផ្នែកសាសនាជាដើមបច្ចុប្បន្នមានជនជាតិម៉ុងតាញាចំនួន 52នាក់ កំពុងស្នាក់នៅក្នុងប្រទេសកម្ពុជាក្រុមការគ្រប់គ្រងរបស់អង្គការសហប្រជាជាតិក្នុងចំណោម52នាក់នេះមាន3នាក់ត្រូវបានផ្ដល់ឋានៈជាជនភៀសខ្លួនរួចហើយខណៈដែល48នាក់ផ្សេងទៀតកំពុងបន្តប្តឹងឧទ្ធរណ៍នៅពេលនេះបើរាប់ទាំងអ្នកជាប់លើកមុននិងលើកក្រោយគឺមានជនជាតិម៉ុងតាញាចំនួន16នាក់ហើយដែលត្រូវបានផ្ដល់ឋានៈជាជនភៀសខ្លួនក្នុងនោះ13នាក់ត្រូវបានអង្គការសហប្រជាជាតិ ហើយចង់ឃើញការកំណត់ឋានៈជាជនភៀសខ្លួនរបស់ជនជាតិម៉ុងតាញាផ្អែកលើមូលដ្ឋានច្បាប់ជាជាងផ្អែកទៅលើហេតុផលនយោបាយការស្នើសុំរបស់សង្គមស៊ីវិលនេះក៏ដោយសារតែជនជាតិម៉ុងតាញាមានការបារម្ភពីការធ្វើទុកបុកម្នេញនៅពេលដែលពួកគេត្រូវបានបញ្ជូនទៅប្រទេសវៀតណាមវិញខណៈដែលជនជាតិម៉ុងតាញាមួយចំនួនទៀតបានរត់ទៅកាន់ប្រទេសថៃដើម្បីកិច្ចផុតពីការចាប់បញ្ជូនទៅកាន់ប្រទេសវៀតណាមវិញខ្ញុំយេសុជីមេតាអាស៊ីសេរី ភ្នំពេញលោកនាយកស្ដាប់ជីវទីមិត្តរៃប្រជាពលរដ្ឋអាជ្ញាធរមូលដ្ឋាននៅឃុំស្រែគោខេត្តស្ទឹងត្រែងត្អូនត្អែអំពីផលលំបាកនៅពេលទំនប់វារីអគ្គិសនីសេសានក្រំ២ត្របិតជាស្ថានភាពពោគិតត្រឹមថ្ងៃទី23ខែកក្កដានេះការបិទទំនប់ជាថ្មីបន្ថែមទៀតនេះបណ្ដាលឲ្យកម្ពស់ទឹកបានឡើងជន់លិចភូមិនិងស្ទះពលរដ្ឋកន្លែងខ្លះរហូតកម្ពស់ទឹកឡើងដល់ជាង1ម៉ែត្រ ដោយឡែកមន្ត្រីសាលាខេត្តស្ទឹងត្រែងវិញអាងថាសមត្ថកិច្ចបានត្រៀមលក្ខណៈគ្រប់គ្រាន់ហើយក្នុងការជួយសង្គ្រោះ
ស្របពេលកំពុះទឹកបានបន្តឡើងខុសពីថ្ងៃធម្មតានិងគម្រាមកំហែងអាយុជីវិតមនុស្សនឹងសត្វហើយចំណែកនៅតាមច្រកចូលភូមិស្រែគោមួយចំនួនកំឡុងនគរបាលចម្រោះស្រោកេដាក់ពង្រាយជាច្រើនទីតាំងក្នុងបំណងបិទច្រកសេដ្ឋកិច្ចនិងជំរុញឲ្យពលរដ្ឋចាកចេញដោយបង្ខំថែមទៀតផងរស់នៅភូមិស្រែគោស្រុកសេសានលោកហ្វូខឿនជាជនជាតិឡាវឯងនៅថ្ងៃទី28កក្កដាថា ពេលនេះពលរដ្ឋត្រូវបង្ខំចិត្តឬរបស់របរដោយខ្លួនឯងទៅរកទីទួលសុវត្ថិភាពដើម្បីបញ្ជាទឹកឡើងខ្លាំងដោយសារការបិទទំនប់វិរីអគ្គិសនីលោកបន្តថាថ្មីបើកំពស់ទឹកបានគម្រាមកំហែងអាយុជីវិតមនុស្សនឹងសត្វបែបនេះក៏ដោយចុះពលរដ្ឋនឹងមិនចាកចេញឡើយ កំពស់ទឹកបានគម្រាមកំហែងខ្លាំងជាងគេគឺឃុំស្រែគោនិងឃុំនៅក្បែរក្បែរនោះទៀតដូចជាឃុំក្បាលរមៀសនិងឃុំសាឡាតជាដើមកន្លែងខ្លះកំពស់ទឹកបានឡើងរហូតដល់ក្រោបផ្ទះនិងជាង1ម៉ែត្រក៏មានដែរបណ្ដាលលើភូមិត្រូវលិចលង់ទំនប់វិរីអគ្គិសនីសេសានក្រំពីដែលអនុម័តដោយគណៈរដ្ឋមន្ត្រីកាលពីខែវិច្ឆិកាឆ្នាំ2002គឺមានបីក្រុមហ៊ុនដែលដាក់ទុនវិនិយោគក្នុងនោះ ក្រុមហ៊ុនក្នុងស្រុកឈ្មោះរយ៉ាគ្រុបរបស់លោកអញ្ញាកិតមេងមានទុនវិនិយោគ39%ក្រុមហ៊ុនចិនហាសមួយភាគរយនិងក្រុមហ៊ុនអគ្គិសនីវៀតណាមមានទុនវិនិយោគ10%ការពីឆ្នាំ2013អង្គការសម្ព័ន្ធភាពដើម្បីអភិរក្សធនធានជលផលចេញផ្សាយរបាយការណ៍របស់ខ្លួនរកឃើញថានៅពេលទំនប់វារីអគ្គិសនីសេសានក្រុងពីរបើកឲ្យដំណើរការនិងបង្កបរិមាណត្រីក្នុងអាងទន្លេមេគង្គនិងទន្លេសាបត្រូវធ្លាក់ចុះប្រមាណ10% ក្រៅពីនេះនឹងការបន្ថយលំហូរដីល្បាប់ប្រហែល8%មិនតែប៉ុណ្ណោះពលរដ្ឋរាប់ម៉ឺននាក់រស់នៅតាមដងទន្លេមេគង្គប្រឈមការប៉ះពាល់ខ្លាំងជាងគេទៅលើជីវភាពនិងសន្តិសុខស្បៀងមេឃុំស្រែគោមកពីគណៈបក្សសង្គ្រោះជាតិលោកសៀងមេគង្គឲ្យដឹងថាក្នុងនាមអាជ្ញាធរមូលដ្ឋានលោកមិនអាចជួយអ្វីបានឡើយចំពោះពលរដ្ឋដែលកំពុងប្រឈមបញ្ហានេះនៅពេលនេះ លោកបន្តថាសូមបីលោកជាមេឃុំរកវិធីជួយខ្លួនឯងសឹងមិនបានផងរាល់ពេលដាក់របាយការណ៍ឬរាយការណ៍ទៅថ្នាក់ស្រុកនិងខេត្តត្រូវគេរើអើងហើយថែមទាំងចោទពលរដ្ឋថាប្រឆាំងនឹងគម្រោងវិនិយោគរដ្ឋាភិបាលទៅវិញថែមទៀតផង ខ្ញុំមកថ្ងៃខ្ញុំសូមជម្រាបអ្នកស្រាវជ្រាវសិរីក៏ខ្ញុំនឹងប្រជុំនឹងទាំងសុខសង្ខេបដែរពីព្រោះគាត់ទៅចាក់អារម្មណ៍ថាខ្ញុំពីព្រោះខ្ញុំរាល់ការបញ្ចេញមតិរបស់ខ្ញុំក៏មិនសប្បាយចិត្តទេពីព្រោះខ្ញុំឃើញអ្វីខ្ញុំថាអញ្ចឹងបដិសេធនឹងការចោទប្រកាន់ថាអាជ្ញាធរខេត្តដាក់កម្លាំងទប់ស្កាត់និងបិទច្រកសេដ្ឋកិច្ចពលរដ្ឋដោយបង្ខំត្រូវបានលោកម៉ែនគង់អ្នកនាំពាក្យសាលាខេត្ត
ដោយសារតែមានប្រកបអ្នកខាងក្រៅមួយចំនួនបានដូចជាស្ថានបត្តិវិធានការតាមទីផ្សារបែបនេះគឺមានជុំបតទេអ្នកគាត់នៅពួននៅខាងក្នុងបើកកហ្នឹងដោយឡែកអ្នកសម្របសម្រួលសមាគមអាថោកប្រចាំខេត្តស្ទឹងត្រែងលោកខូសំអុលយល់ឃើញថាអញ្ញាធរខេត្តពិតជាបានប្រើប្រាស់កម្លាំងមែនលោកចាត់ទុកការដាក់ពង្រីកម្លាំងចម្រុះនៅពេលនេះថាគឺជាការអនុវត្តផ្ទុយពីច្បាប់ដែលគំពីសិទ្ធិសេរីភាពរបស់ពលរដ្ឋដោយមានចែងនៅក្នុងរដ្ឋធម្មនុញ
nâng smart day bậc phụ cột trong giấy khai thuê ao cột chạm trên bị tin đồng chẳng hạn đấy, khơi ngang vì đôi khi bật chất dây thì cột tay vậy. Cá bị thay chỉ đọc làm cả cái đà, tấm lốp video kỳ sinh này, bán bật việt thực sản là bom mà đòn rui cho hái, hai bản đa là phô ra chiên phi rơi cru sa trâu rồng phò pa phò. Cá bật sát thà phổ, kết tâm thay chỉ một phê phần bày cả cái đà. Bạn bằng khoa mới bố rõt nó không xảy ra cô chiêng cao sập cử xá, đôi mình toàn kết không xây chiếc ra lại phòng nụ. Tớ bằng khoa chết trái chanh, tớ rốt thi tua sau bạc tập hiếp nâu các bài nụ. Lúc này nếu kia tìm mệt rơi, nạn nôm phía cơ nạp bạc phía chôn cảm bạc chiếc lô sọc ảnh sàn thà chấp bạp sát đây phí vì sao tà nạ cam chấp bạp sát đây phí cơ nạp bạc nửa dù bái. Tớ bàm bảo mô gồ rõt sát đây tì nâng chiếc bạc thiên rõt sát phía lô sài chùm cho hạt thả lê khá hói nó thay tì mà phải bạm bày khai cạc cái đá nế. Chùm nua phía mà hạc sát đây gồm phông phí nứt phía sọc ảnh phía nô phía tây chân. Lúc sọc ảnh sàn ảnh áng thà chấp bạp nế chô chế thô rầm miên chạp bị phê lì tỏ tàu. คณะกรรมการกิจการพรมแดนประเทศกัมพูชีนึงเวียดนามบานไอกระเพียบเคลียจากกัวกาธาหนึ่งเฟอร์ลิคัตร่วมเคลียเอาประมุขรัฐบาลในประเทศต่างปีเจ้าฮัตเลคาสนาซอมประเทศบารังพัดดอลเนี่ยไปแจกกิจกรรมนัดแทนปีหนึ่งบัวเวนดับบอลพรมแดนเมียนจุ่มลูกจิบิตะดับบอลดักดำหนึ่งโอ้ฮึตั้งปีไทยกับเพื่อชนะปีปอนด์ประมวยมาเมลัยกับบรรดาโรฮมันดอลปัจจุบันนี้ ดับบอลนุ่งทัดเนาจีกันไลน์ประเทศประตงระบบพิกีต่างปีระดับบาลลุนเนียนับบานสนับสกเรดการนี้เพื่อสดาเนาเปิดใจ
លោកនាងទេបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលរៀបរៀងជូនលោកខ្ញុំបាទម៉មមនីរតបាទសូមអញ្ជើញអស់លោកនាងរងចាំស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីនៅពេលបន្តិចទៀតនេះ លោកនាងអាចចូលរួមផ្ដល់យោបល់ឬសួរវាគ្មិនកិត្តិយសរបស់នីតិយើងនៅផ្ទាល់តាមរយៈលេខទូរស័ព្ទ02 8៦៦លេខ02 6៦៦៦នឹងលេខ 02 6៦៦៦នឹងលេខ 03 7៦៦៤លោកនាងអាចផ្ញើជាសំណួរមកកាន់កម្មវិធីយើងទាំងមុននៅក្នុងពេលកំពុងផ្សាយតាមរយៈអ៊ីមែល ASKOFA.org ឬតាមបណ្ដាញសង្គម Facebook ដែលមានអាសយដ្ឋានWWW.facebook.com/RFA Cambodia សំណាគ្នានេះលោកនាងក៏អាចទស្សនាវីដេអូតាមអ៊ីនធឺណិតបានដែរសូមលោកនាងចូលទៅកាន់គេហទំព័រ ណាស់ស្វែងគុំព្រះអង្គបាទចម្រើនពរគណៈអបគុណព្រះអង្គនិមន្តតាំងពីវត្តម្ដងពេលនេះដែលមានចម្ងាយផ្ទៃដីជាង90គីឡូម៉ែត្របាទអបគុណចំណែកឯភ្ញៀវវិក្មិនយើងមករូបទៀតគឺលោកមនិតមីនេះអ្នកសិក្សាការអភិវឌ្ឍសង្គមលោកដោយសារមានភារកិច្ចជាប់នៅតាមខេត្តលោកផ្ដល់កិត្តិយសភ្ជាប់តាមទូរស័ព្ទជម្រាបសួរលោកមនិតមីនេះបាទអរគុណជម្រាបសួរបាទសូមស្វែងគុំព្រះអង្គបាទអរចម្រើនពរបាទអគុណចំណែកឯវិក្មិនយើងមករូបទៀតគឺ
scan. Chumri su lục mừng sơn bản. អរគុណវិក្កាមិនទាំងបីរូបដែលបានផ្ដល់កិត្តិយសចូលរួមចែករំលែកចំណេះដឹងបទពិសោធន៍តេតតងទៅនឹងវត្តបាណាមដែលយើងយកមកជជែកនៅពេលនេះបាទលោកអ្នកនាងជាទីមេត្រីវត្តរិជាវត្តខេមរៈរិជាការាមហៅវត្តបាណាមដែលបច្ចុប្បន្នបានបដូរឈ្មោះហៅថាវត្តបាណាមដែលឈ្មោះក្រាប់ផ្លូវការគឺថ្នាក់ក្នុងស្រុកកោះធំខេត្តកណ្ដាលចុះព្រំដែនប្រទេសកម្ពុជាវៀតណាមចាប់ផ្ដើមប្រើមុខមាត់ថ្មី ចាប់ផ្ដើមប្រើមុខមាត់ថ្មីជាបណ្ដាបណ្ដាឲ្យតាមរយៈការសាងសង់ខ្លោងទ្វារ២គឺនៅមុខវត្តនិងមុខផ្លូវចូលហើយមានការរៀបចំទីធ្លាវត្តអរូបសំណាក់បន្ថែមមួយចំនួនជាងនេះទៅទៀតវត្តក៏មានប្រសង់គង់ច្រើនជាងមុនដែរគឺឥឡូវមានរហូតដល់15អង្គហើយមានយេជីតាជីដល់ទៅ7នាក់តេតងករណីនេះដែរគឺសាធារណជនយល់ថាវត្តបាណាម គឺជាសសរព្រំដែនរឿងមួយដែលអាចការពារព្រំដែនប្រទេសកម្ពុជាបើសិនជាវត្តនេះរីកចម្រើនបាទតេតងវត្តបាណាមនេះជាដំបងគណៈសូមថ្វាយបង្គំព្រះអង្គពិចារណាម្ដងទៀតគណៈព្រះអង្គនិមន្តមកដល់ទឹកដីភ្នំពេញតាំងម៉ោងបានព្រះអង្គអាត្មាធ្វើដំណើរចេញពីវត្តបាណាមមកដល់តាខ្មៅម៉ោង 10 មកណាហើយរួចមកចេញពីតាខ្មៅមកដល់ផ្សារដើមគោនេះចេញពីនោះម៉ោង 2 បងគ្រីចេញពីវត្តរហូតមកដល់ភ្នំពេញហ្នឹងតាមមធ្យោបាយណាដែរបងតាមម៉ូតូហ្នឹងហើយដែលជាគណៈកម្មការគាត់មកចេញនិមន្តទៅវិញទាំងយប់ឬក៏ស្នាក់នៅភ្នំពេញស្នាក់នៅវត្ត
ក្នុងព្រះអង្គដូចកម្មវិធីយើងបានរៀបរាប់អញ្ចឹងហើយមុននឹងយើងជជែកថ្ងៃនេះគណៈក៏បានទៅវត្តបាក់ណាមខ្លះឃើញពីភាពរីចម្រើននៃបានរៀបរាប់មិញមិញណាផងអញ្ចឹងជាដំបូងព្រះអង្គមានសេចក្តីការយ៉ាងណាដែលចំពោះស្ថានភាពវត្តបាក់ណាមវត្តបាក់ណាមនេះពេលបច្ចុប្បន្ននេះផងជាដំបូងនេះខ្ញុំប្រកាសថាអាត្មាភាពមានសេចក្តីសោមនស្សហរីករាយក្នុងពេលរយៈអាត្មាបាន ចូលគង់នៅក្នុងចាំព្រះវស្សានៅក្នុងវត្តហ្នឹងមើលថាស្ថានភាពវត្តយើងហ្នឹងគឺចាប់តាំងពីឆ្នាំចុងឆ្នាំ2016មកដល់ឆ្នាំ2017នេះគឺមានសភាពប្រែប្រួលច្រើនជាងមុនដោយសារពុទ្ធបរិស័ទក៏ដូចជាព្រះសង្ឃគ្រប់ព្រះអង្គទាំងអស់ដែលលោកបានជួយគាំទ្រនៅវត្តអារាមនេះមាន ដល់ជាថាវិការជាបច្ចៃជួយកសាងជួយលើកទឹកចិត្តដល់លោកតាលោកយាយក៏ដូចជាព្រះសង្ឃដែលគង់នៅក្នុងវត្តខេមរៈរាជការាមនឹងគណៈព្រះអង្គតេតងវត្តនេះដែរឃើញមានខ្លងទ្វារពីរសិនតែខ្លងទ្វារថ្មចំនួនខ្លងទ្វារជើក៏មានរូបស្នាក់មួយចំនួនដែរតើថាវិការដែលមានសពបែបសពយ៉ាងបានពីការដាក់ធ្វើអភិវឌ្ឍវត្តនឹងបានថាវិការខាងណាខ្លះដែរព្រះអង្គនៅក្នុងឆ្នាំ2016ហ្នឹង ដែលអង្គកឋិនដែលពុទ្ធបរិស័ទទាំងអស់នៅទាំងក្នុងប្រទេសនិងក្រៅប្រទេសបច្ច័យទាំងអស់ហ្នឹងដែលពុទ្ធបរិស័ទធ្វើកឋិននាំចូលបានបច្ច័យហ្នឹងសម្រាប់កសាងខ្លោងទ្វារតើតើតើរឿងខ្លោងទ្វារមានសាធារណជនមួយចំនួនជាពិសេសគឺអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook មានការងឿងឆ្ងល់នៅពេលដែលគណៈធ្វើសេចក្តីរាយការណ៍មួយតាក់ទងស្ថានភាពវត្តបាក់ណាមមតិមួយចំនួនសួរថាហេតុអីបានជាពីមុនឈ្មោះវត្តខេមរៈរាជការាម ហៅវត្តបាក់ណាមប៉ុន្តែឥឡូវវត្តខេមរៈរាជការាមហៅវត្តបាក់ណាមតើហេតុអីបានដូរពីបាក់មកបាក់វិញបងអាចមានតែការបញ្ជាក់បានទេឈ្មោះវត្តហ្នឹងគឺដំបូងឡើយវត្តខេមរៈរាជការាមគឺមិនទាន់ទេបងតាំងពីមុនមកប៉ុន្តែទើបតែសម្តេចព្រះសង្ឃរាជទីបងដែលព្រះអង្គលោកបានប្រទាននៅ នាមវត្តហ្នឹងឈ្មោះថាខេមរៈរាជការាមចំមុនមិនតាន់មានឈ្មោះផ្លូវការហ្នឹងវត្តឈ្មោះអីវិញវត្តបាក់ណាមបាក់ណាមតាមពិតទៅផ្លាកហ្នឹងគឺកន្លែងខ្លះសរសេរបាក់កន្លែងខ្លះសរសេរបាក់អញ្ចឹងបើសិនជានៅក្នុងវត្តនោះនៅវត្តខេមរៈរាជការាមសរសេរនៅលើសាលាធម្មសភាគឺដាក់វត្តបាក់ណាមបាទវត្តបាក់ណាមហើយតាមខ្លោងទ្វារសរសេរបាក់ណាម ចុះហេតុអីបានការវិវត្តចុងក្រោយសម្រាប់ជួយឈ្មោះរួមគឺវត្តបាក់ណាមព្រះអង្គមានដោយសារពុទ្ធបរិស័ទមួយចំនួនគាត់បានទៅគាត់ឃើញវត្តទីមួយវត្តបាក់ណាមដាក់ផ្លាវត្តបាក់ណាមទី2បាក់ណាមអញ្ចឹងគេងើយឆ្ងល់ដែរងើយឆ្ងល់អញ្ចឹងក៏ពេលដែលថាមតិខ្លះគេថាពាក្យបាក់ហ្នឹងគឺកន្លែងយួនហ្នឹងគឺជនជាតិវៀតណាមបាក់តបនៅកន្លែងហ្នឹង គណៈបាក់ណាមហើយមួយទៀតគឺបាក់ហ្នឹងគឺប្រែថាដិនបើដិនជាក្បាច់មូលរចនាអញ្ចឹងទៅបងអញ្ចឹងមានថាទីតាំងហ្នឹងពីមុនដែលធ្លាប់មានបញ្ហាសង្គ្រាមរវាងកម្ពុជាវៀតណាមគឺតបវៀតណាមធ្លាប់បាក់តបនៅកន្លែងហ្នឹងបើតាមអាត្មាមិនដឹងដែរទេមិនដែរគាត់ថាគាត់ចាស់ជាចាស់ប្រធានាចារ្យអញ្ចឹងទៅគាត់ចេះតែនិយាយតៗគ្នាអញ្ចឹងទៅអ្នកខ្លះថាបើបាក់អញ្ចឹងបើបាក់អញ្ចឹងមានថាជនជាតិវៀតណាមវាយតបបា
ខ្ញុំសូមជម្រាបសួរលោកមនិតមាសនីជម្រាបសួរលោកមនិតមាសនីម្ដងទៀត បាទសូមជម្រាបសួរលោកប្រាជ្ញាបាទសូមស្វាគមន៍ព្រះអង្គជម្រាបសួរបងមឹងសុនហ្នឹងបាទអូជម្រាបសួរលោកមនិតមាសនីស្ថានភាពវត្តបាក់ណាមចុងក្រោយលោកបានឃើញឬក៏មិនទាន់ឃើញអីឡើយទេបាទ បាទខ្ញុំបានធ្វើដំណើរទៅក្នុងតំបន់នោះ៣ដងបាទប៉ុន្តែទៅនោះគឺមិនមែនទៅក្នុងនាមទៅតាមបាត់រឿងនយោបាយរឿងអីទេដោយសារខ្ញុំអ្នកស្រាវជ្រាវខ្ញុំទៅដើម្បីនាមនាំចង់យល់ដឹងអំពីសង្គមហើយនិគមរបស់ខ្មែរយើងហើយវៀតណាមណាតាមពិតមែនទៅខ្ញុំទៅកន្លែងដំបូងផុតនៅពេលដែលវត្តបាក់ណាមមានអីទាំងអស់ តែបើយើងមើលអំពីវត្តបាក់ណាមនេះនៅក្នុងខុំប្រៃជ័យនេះមានពលរដ្ឋវៀតណាមហ្នឹងប្រហែលជាប្រមាណជា 1300 គ្រួសារហើយក្នុងនោះបើគិតជាចំនួនមនុស្សមានហើយជា 13,000 ណាស់
ហើយខ្ញុំគឺមានសិច្ចមែនតែនក្នុងរោងពលរដ្ឋវៀតណាមដែលអនុញ្ញាតឆ្មែបានបាទនេះតែនិយាយឆ្មែបានជាច្រើនហើយក្នុងចំនួនទៅមួយនោះគឺជាគ្រប់នៅក្នុងប្រទេសឆ្មែបាទហើយបើយើងមើលពីចំនួនពលរដ្ឋវៀតណាមនេះគឺមានការកើនឡើងនៅក្នុងប្រទេសនេះគឺនៅក្នុងអំឡុងពេលមុនបោះឆ្នោតឆ្នាំ1983នេះគឺមាន ពលរដ្ឋវៀតណាមប្រមាណជា20,000 ទៅ 30,000នាក់បានជាលៀកខ្លួនចេញពីតំបន់ទន្លេសាបនឹងទៅកកកុញនៅក្នុងតំបន់ព្រំដែនហើយមួយចំនួនក៏បានឆ្លងព្រំដែនទៅខាងនោះប៉ុន្តែមួយចំនួនទៀតគឺបាននៅត្រឹមព្រំដែននឹងហើយត្រូវអាជ្ញាធរទាំងសងខាងនឹងទាំងខ្មែរទាំងវៀតណាមនឹងអ្នកខាងវៀតណាមក៏គេមិនឲ្យចូលទៅវៀតណាមហើយខាងអាជ្ញាធរខ្មែរក៏មិនឲ្យវិលត្រឡប់មកក្រោយវិញបាទអញ្ចឹងពលរដ្ឋ វៀតណាមនៅក្នុងឃុំប្រជ័យមួយចំនួនធំឥឡូវនេះសូម្បីតែសម្បត្តិដំណើរកូនក៏គ្មានដែរហើយអត្តសញ្ញាណប័ណ្ណក៏គ្មានដែរអញ្ចឹងបើយើងនិយាយឲ្យចំទៅពលរដ្ឋវៀតណាមនេះហាក់ដូចជាកំពុងរស់នៅនៅក្នុងសភាពមួយគឺមិនមានរដ្ឋសម្រាប់រស់នៅបាទវានេះថាខាងនោះក៏មិនទទួលស្គាល់ហើយខាងនេះក៏មិនទទួលស្គាល់បាទនេះជាស្ថានភាពពិតនៅក្នុងឃុំប្រជ័យហើយនៅក្នុងឃុំប្រជ័យនេះបើយើងមើលពី សមាជិកពលរដ្ឋខ្មែរយើងនៅក្នុងឃុំគឺមានអាយុ26ឆ្នាំរយទៅនឹងចំនួនមនុស្សសរុបទាំងអស់បាទរីឯវត្តបាក់ណាមវិញបើយើងមើលពីសភាពនៃវត្តបាក់ណាមពីដំបូងនោះគឺវាខុសគ្នាខ្លះពីអ្វីដែលយើងបានឃើញតាម Facebook ចុងក្រោយនេះបើទេដែលមានការតាំងតង់ប្រកម្មក្រោយពីមានបុណ្យកឋិននេះខ្ញុំមិនទាន់បានទៅទៀតទេក៏ប៉ុន្តែ ខ្ញុំប្រៀបធៀបអំពីរបៀបដែលវៀតណាមគេជួយពលរដ្ឋខ្មែរគេហើយរបៀបដែលខ្មែរជួយពលរដ្ឋខ្មែរគេឯងហ្នឹងនៅក្នុងតំបន់ព្រំដែនអ្វីដែលខ្ញុំឃើញទេនៅក្នុងឃុំព្រៃជ្រៃនេះបើយើងមកមើលវត្តបាក់ណាមនេះគឺដំបូងគឺទីដើមមកយើងឃើញថាអត់មានអីទាំងអស់ហើយមានតែព្រះអង្គទីអង្គទេហើយយើងទៅចូលទៅនេះគឺសង្កេតសង្កោចមែនទេបាទហើយវត្តនេះគឺក៏រុំព័ទ្ធដោយពលរដ្ឋវៀតណាមដែលជាច្រើនអត់ជាខ្មែរទេបាទ ហើយខ្ញុំបានជួបទីជ័យលេងជាមួយនឹងព្រះអង្គពុទ្ធសាសនានៅក្នុងវត្តវៀតណាមដែលនៅក្នុងឃុំព្រៃជ្រៃដែលនៅក្នុងស្ងាយប្រមាណពីវត្តបាក់ណាមហ្នឹងគឺនៅក្នុងឃុំព្រៃជ្រៃមានវត្តវៀតណាមមួយគឺល្អស្អាតហើយមានសភាពដូចថារៀបចំត្រឹមត្រូវហើយខ្ញុំទៅជ័យទូលជាមួយនឹងព្រះអង្គដែលជាប្រសិទ្ធសង្ឃនៅក្នុងវត្តវៀតណាមមួយនោះគឺនៅ ពេលដែលមានគុំពលរដ្ឋរបស់គេមកនៅក្នុងដីយើងមែនប៉ុន្តែអាជ្ញាធរវៀតណាមគឺគេបានផ្ដល់នៅការគ្រប់គ្រងគ្រប់បែបយ៉ាងសំដីទៅក្នុងវិស័យសាសនាគឺវត្តវៀតណាមនេះគឺចៅអធិការវត្តវៀតណាមនេះគឺព្រះអង្គគឺការជាប់ជាមួយនឹងកាកបាទក្រហមវៀតណាមហើយគេនៅតែនាំនៅជំនួយផ្សេងៗមកជួយពលរដ្ឋវៀតណាមដែលទទួលរងទុក្ខឬក៏នាំជួយជាអង្គជាអីទៅហើយ ប្រសងដែលជាសេចក្តីរបស់វត្តវៀតណាមនេះបំពេញអំណាចតួនាទីមួយទៀតគឺជាអ្នកជួយសម្រួលជាមួយនឹងកាកបាទក្រហមវៀតណាមដើម្បីជួយដល់ពលរដ្ឋខ្មែរយើងដែលមានធរៈដូចជាមានជំងឺធ្ងន់អីដែលត្រូវដឹកតាមឡានពេទ្យឡានអីហ្នឹងគឺព្រះអង្គតែងតែលោកដែលជាប្រសងវៀតណាមតែងតែតាក់ទងដើម្បីឲ្យឡានពេទ្យមកចាំនៅក្រោយឆ្នាំដើម្បីដឹកពលរដ្ឋខ្មែរយើងដែលឈឺធ្ងន់ហ្នឹង ទៅព្យាបាលនៅប្រទេសជាតិបាននេះជាភាពខុសគ្នាមួយបើយើងមើលអំពីស្ថានភាពនៅវត្តបាក់ណាមដែលជាវត្តនៅលើទឹកដីខ្មែរនេះគឺនៅពេលនោះហាក់ដូចជាត្រូវបានគេបោះបង់ចោលទាំងស្រុងបាទហើយក្នុងថ្ងៃនេះខ្ញុំឃើញមានសំណឹងមួយដែលបានចែកចាយទៅតាម Facebook ដែលក្រសួងធម្មសាធារណៈចាប់ផ្ដើមបង្ហាញនៅការចាប់អារម្មណ៍ទៅលើ ការយកទៅដាក់ទៅលើវត្តហ្នឹងហើយខ្ញុំមើលទៅឃើញថាវាជារឿងមួយដែលយើងត្រូវគិតវិបាលសិនជាយើងសម្លឹងមើលអំពីរបៀបនិងគោលនយោបាយដែលវៀតណាមគេបានធ្វើដើម្បីអភិវឌ្ឍព្រំដែនរបស់គេហើយនឹងអ្វីដែលអាជ្ញាធរខ្មែរយើងរដ្ឋាភិបាលខ្មែរយើងបានធ្វើសម្រាប់ពលរដ្ឋខ្លួនឯងនៅតាមបណ្ដោយព្រំដែននេះគឺថាខុសគ្នាទាំងឡាក់ បាទអរគុណលោកមេនីឥឡូវសូមស្លេះលោកប៉ុណ្ណេះសិនតិចទៀតយើងជជែកលោកបន្តទៀតដោយសឹងចង់ដឹងបន្ថែមបន្តិចទៀតគឺពីលោកមឹងសុនវិញម្ដងដែលលោកធ្លាប់ទៅធ្វើបុណ្យធ្វើទាននិងដង្ហែកឋិនវត្តបាក់ណាមនៅវត្តបាក់ណាមដែរជំរាបសួរលោកមឹងសុនម្ដងទៀតបាទលោកមឹងសុនបាទបាទខ្ញុំឮបាទខ្ញុំទទួលលោកបានហើយបាទឥឡូវយើងទទួលស្ដាប់គ្នាបានច្បាស់ហើយនៅលោកបាទ បាទខ្ញុំលឺច្បាស់ហើយនឹងបាទសូមការយល់ឃើញលោកបន្តិចតកតងវត្ត
vật bạn nào mình thấy mà lộng mươi sân bạn bạn nè xong chỉ phải thăm xong cặp khoai mình cùng phải chào ạ tí cá hay nâng chùm liệu xua đục bộ nguyên ni hay nâng bỏ bộ ổn tâm ọ nhạc sẽ đạp một chiều ở dì dây nên khi ông chỉ phải thăm cái thắc cho bạn xong học thầy chốt ông bị cả khoác khăn cả dỡ đăng cả vị vật này vật bạn nam khá lạc vì tôi không mà dạy về đòi dù màu nâng khỏi vì thử bọn cái thân mất nhằm bàn tay thầm mà đó thế nơi phê để thầm tới nó cứ chặt đàm chặt cứ để nhà lãng khóng thuyền hỏi nâng tầm mơ sập hiệp cá tạm vì lật mơ thả ta miễn cầm rộng áp vì vọt của vậy khá lạc nơi vọt nâng khỏi vì thầm tôi bàn prạc để chụp nổ bị ổng là thân chiến buôn mơn là màu nâng ta miễn cầm rộng vừa vậy khá lạc chọn đăng cả cái cháu ăn nâng tạm dần dạ đó bỏ vào ổng cháu ạ thì cả cháu lấy lột bàn sắc tạm tình nắng khi ông chạy tôn vào ổng tới bà màn thái muốn đảm bày chọn đăng cả vì vọt nâng nơi vọt bà nam nâng có bàn telephone từ bà ổng cháu ạ thì cả cháu lột bà bàn miền bà xa thà lột bàn sắc của cháu hơi lột cả lời nâng vừa càng gì hơi để chỉ bà xong tiệt hơi chẳng khi ông có ổng quân chụp qua gì xảy đá nơi về ní đại miền cảm bị thi thì chết bà riêng vọt bà nam ní có xong ảnh ngát ở khi ông nè nông miền ca châu ruông nông chìa xong nùa phóng ai khi ông có nông châu ruông bấm phứ ẩm phí hai phá là vấy để thua ở dương khi ông chìa bà chìa bà rốt nơi khổng bà tế nông trái bà tế nông khí sạch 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 hai ông bà thân rụp rụp sạm kì khí nế tư thua cả áp dụ vọt nông vọt bà nam nâng bà cho lúc mân sân ở lời nâng nói xa lúc bàn chụp bà kru chà tì ca thăm mây lúc mình xong nù ấy bà kênh tập ông bê mình bà thay lơ bìa vây tập ông bàn bà chạy bị mua nâng tên thế xong chơi nạn nâng nâng mình tràn đại cứ tha tìm mối cứ đâm bây lúc bà bắt ca mình tê rưu ở miền tầm láp hiếp chìa hương bì ca rì côn bóng phô ôn bì chìa bà rốt nông nâng khai bà tế hương thì tôi xác nông bài chấm bọt nâng bìa miền nạng bạn hiếu bài khá lạc do ca bà mát đó là bà phốt sạch sá đòi xa tại miền bục cơ sông khá lạc đài lúc ai vừa khóc chôn bằng tích bằng túi quát vừa ca rì côn đó là bà phô đà kê chua kịch vụ sát na tu chẳng phải tiền chẳng chẳng hết đi hết nhóm có chọn xâm ơi có chọn phải chọn ác chí cá lúc miền quốc tế ca riêng rộp ẩm phí phát đèl bàn phí cái thân chiêng buôn mơn đồ lá hỏi mà tôi đọc phí ní bàn chậm nay bàn có sang tôi lừa vậy khá bà nâng cư chiếc nách này đầm lạc thiếp này ca cục rộng bà ai riêng vui xây thiết cứ riêng cả với phụ dương vừa cả thành nắng cứ dương biến bóng nón cứ trong áp thì vót vót bạc nam nắng ao tới chia đồng bón chia cả lại muối sầm rắp phải chia bờ rót mái dương ban từ ruộng nơi cho phồng đánh chia riêng mình trong ao bờ rót bò tê đại chia bờ tê chật kháng chia ruộng nơi chua dương chẳng nên lưới chậm nói nắng cứ dương ban chạy tôm bọn cháu ạ thì cá, tiền sản ạc xăm cá, đôi chuyện nâng ở nhà thố cứ tha sản ôm phố chóng răng thà. Ta miên bà chìa bà rốt, bà mờ vâng mờ ruột nâu nâng vọt rưu có bàn phố sài thơ trong cá nâng lưu tất đây để có thọt chúa lưu rưu có ở nhà thố để bàn chúa lưu ở từ phụ chân chiếc Việt Nam nâng đài áp hơi tí bay tiết ẩm phí riêng prum bà vọt xa rồi bà vọt. Ta vọt sắp ngay nắng bàn phương tầm nào ca nì tìm vị trí tăng ai cơ xa chẳng ra tạp ba giang mạch là hơi đầm bây dưỡng chiên đã ai bỏ thư phụm vọt vì phụ sầm khăn á vọt bọc miên bọn miên ấy tế cứ mình bình dị lạc nạ vọt ở ràm tế vì phụ ta là phê dưỡng tài thuốc bọn nắng dưỡng khơi tài chuyển chiên Việt Nam nắng quạt ruột nữ ชอบนั่งลำบองเชียงเตี้ยแต่ให้บาดอากุลลุกลุกลุกมึงสนบาดอะไรยังเยอะอันไหนลุกให้บาดตันเติมนั่งไว้ได้ลุกโจรมาเต็งลุกกระจังนั่งคลาคลาปีกาจัดใจถ้าปีกาลุยกระทันจิงบุญมือดอลล่าประเดี๋ยวก่อนพอองอาจจะไปเจาะบานเต้ท่าท่าปีกาบานปีบอลกระทันนั่งสร้างสร้างอ้อหรือน่าหรือให้จัดใจลุกภายในคลาสส่งพอองช่วยสังเกตจีบรรทออสมจิมรันโปดอลลุกมันเด็ดเหนียนนี้นายโยมอุบาสะ บุญสนสมจิมรันโปให้นางสมจิมรันโปดอลบองสาธิตโยมบานสู่สมโดธาตั้งปีบอลกับท่านโรโฮดเมาบานตะประจำนวนบุญเมินดุลลาโยมบุญเมินดุลลาบานสร้างซ่องเอาไว้คละในขนมวัดหนึ่ง
ដើម្បីឲ្យបជាដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់កុំឲ្យគាត់ងឿងឆ្ងល់ទៅទៀតហើយកុំឲ្យមានពាក្យចាមរាមទៅដល់អ្នកដែលណាយាយមិនល្អអំពីពុទ្ធសាសនានៅក្នុងវត្តអារាមបាទអញ្ចឹងអាត្មាសូមបញ្ជាក់ដើម្បីឲ្យញាតិញោមពុទ្ធបរិស័ទទាំងអស់និងញោមមឿងសុនដែលគាត់បានធ្លាប់មកធ្វើកឋិននៅក្នុងឆ្នាំ 2015ទាំងអស់ទាំងក្នុងក្រៅប្រទេសបានចំនួន4,000 ដុល្លារជាងនេះបានចំណាយទៅលើខ្លោងទី1គឺខ្លោងទ្វារបើខ្លោងទ្វារខ្លោងទ្វារនៅខាងមុខមួយនៅខាងក្នុងមួយអញ្ចឹងវាមាន2បើណានឹងហើយបន្ទាប់មកទៀតគឺយកបច្ច័យហ្នឹងគឺយកមកចាក់សាបចាក់សាបនៅបរិវេណវត្តហ្នឹងហើយនៅក្នុងបរិវេណវត្តដែលញោមបានឃើញតាមសង្គមហ្វេសប៊ុក ហើយមួយទៀតនោះគឺបានធ្វើកតទៅធ្វើកតប្រគេនព្រះសង្ឃព្រមទាំងរោងបាយហ្នឹងហើយរោងបាយហើយនឹងថែមទាំងទិញរូបសំណាកមានរូបសំណាកដែលព្រះសម្មាសម្ពុទ្ធដែលព្រះអង្គនៅជាព្រះសិទ្ធត្ថយកបណ្ដាក់នៅក្នុងវត្តអារាមរបស់យើងហើយបច្ច័យឥឡូវនេះនៅសល់ប្រហែលជា 10,000 ដែលត្រៀមនឹងឲ្យជាងដែលសាងខ្លោងទ្វារហ្នឹងបងអង្គសូមបញ្ជាក់បន្តិចមកឃើញសំណងធំៗដែលគិតថាអស់លុយច្រើនគឺខ្លោងទ្វារខ្លោងទ្វារតាំងពីអស់ប្រមាណដែរខ្លោងទ្វារនៅខាងមុខមកឲ្យគេដាច់បងខ្លោងទ្វារដាច់ចិត្តមួយម៉ឺនចិត្តមួយម៉ឺនបងចុះខ្លោងទ្វារមកវត្តប្រាំមួយពាន់ជាងហើយក្រៅពីហ្នឹងលុយចាក់សាបហើយរូបសំណាកហើយនឹងចាក់សាបនឹងធ្វើកត់ តើតោងរឿងនឹងដែរឃើញក្រៅពីការរៀបចំនៅទីនោះដោយលើកមុនសិនក៏បានបញ្ជាក់ឲ្យខ្ញុំគណៈក៏ទៅបានឃើញដែរគឺនៅតែមានពលរដ្ឋវៀតណាមរស់នៅលើដីវត្តដដែលតបិតអីវត្តនេះមានទំហំជាង 6 ខែអាញាធរថ្នាក់លើក៏ដូចជាគណៈខាងមេគុណមានការដោះស្រាយយ៉ាងណាដែរបងអាចមានការបន្ថែមបានទេនៅក្នុងចំណុចនេះគឺបងប្អូនជនជាតិវៀតណាមដែលគាត់រស់នៅហើយតាមពិតគាត់រស់នៅតាំងពីជិត 9 ម្លេះបើបៃពលពតមកអញ្ចឹងដែរគាត់ពេលដែលយើងឲ្យគាត់ចាក់ចេញក៏គាត់ព្រមដែរបើណាហ្នឹងហើយចាក់ចេញហ្នឹងគឺដែលយើងជួយជាថាវិការបន្តិចបន្តួច មកយើងនិយាយឲ្យអាញាធរឿងហ្នឹងគឺនៅលើអាញាធរទេបងអាញាធរគាត់សម្រាប់សម្រួលជាមួយយ៉ាងទៅហើយក៏ឥឡូវនេះបានចេញមកគ្រួសារហើយបងហ្នឹងហើយនៅគៀនវត្តហ្នឹងប្រហែលជាខាងជើង4 គ្រួសារបងហើយខាងត្បូងនោះគឺ3 គ្រួសារចុះដីខាងក្រោយវត្តដែលលាតបណ្ដោយទៅឆ្ងាយហ្នឹងមានប្រជាពួកកណាទៅឃើញហ្នឹង គ្រាន់តែឆ្លងផុតវិហារហ្នឹងគឺមានចំការពោតចំការបន្លែនីនីបើតាមបច្ចៈទៅគឺមិនមែនរបស់វត្តទេគឺខាងជនជាតិវៀតណាមទេតែករណីហ្នឹងយ៉ាងណាដែរករណីហ្នឹងគឺបងប្អូនជនជាតិវៀតណាមគាត់ជួលគាត់ជួលដាំដំណាំរបស់គាត់តាំងពីយូរណាស់មកហើយដែរបងថាវិការហ្នឹងបានជួលវត្តទេហើយអ្នកណាជាអ្នកគ្រប់គ្រងលើដីជួលឲ្យជនជាតិវៀតណាមហ្នឹងលើអាជ្ញាធរបងអាជ្ញាធរគាត់អ្នកគ្រប់គ្រង ហើយបច្ច័យពីមុនមកធ្លាប់ចូលវត្តប៉ុន្តែក្នុងរយៈពេលដែលអាត្មាមិនដឹងគឺអត់បានដឹងទេគណៈនៅក្នុងមួយឆ្នាំហ្នឹងព្រះអង្គដែលធ្លាប់លើរដ្ឋមន្ត្រីក្រសួងហាផ្ទៃគឺលោកសောខេងប្រកាសទេថាជប់ឲ្យជនជាតិវៀតណាមជួលដីក៏ប៉ុន្តែដូចយើងឃើញស្រាប់ហ្នឹងគឺសប្តាហ៍ថ្ងៃគឺដីវត្តបាណាមតែម្ដងដែលនៅក្នុងទឹកដីកម្ពុជាគឺវៀតណាមទៅជួលករណីហ្នឹងមានការបញ្យលយ៉ាងណាដែរពីអាជ្ញាធរឬក៏
đầy vọt màu bình bọt bụng bật tôn bà. ขณะอภิคุณพระองค์แต่ตรงถึงพรมประตูได้แต่ตรงถึงระบองวัดยังกับบ้านจูบสัมผัสจมูกเนี่ยนอนเปียกกระซวงธรรมการในการศาสนาคือหลวงเซนสุมาณีได้ยังไงดำใบจูบพระสมศรัทธาประสาทเนี่ยนอนเปียกกระซวงมันติดฉันหลวงพ่อคือยืนเรียนที่ตามประกาศจากนั้นระบอง
ក៏តេតតងប្រសាអ្នកនាំពាក្យហ្នឹងគណៈចាត់ដឹងជាក់ស្ដែងវត្តបាណាមជាក់ស្ដែងដែលព្រះអង្គបានមកគង់ធ្វើជាម្ចាស់តការហ្នឹងព្រះអង្គសូមបញ្ជាក់ទីប្រមាណឆ្នាំមកព្រះអង្គអាត្មាមិនចូលមកនៅក្នុងវត្តបាណាមគឺក្នុងមួយឆ្នាំមួយឆ្នាំហ្នឹងមួយឆ្នាំដែលព្រះអង្គមកគង់ជាប្រជាតការហ្នឹងតើមានដែលដឹងដែលឃើញតេតតងទៅនឹងខាងធម្មការស្រុកឬក៏អាញាធិបតីពាក់ព័ន្ធហ្នឹងគាត់មកជួយគិតគូររឿងប្លង់ដីវត
ស្វាយស្រុកបាទហ្នឹងហើយច្បាស់ស្រុកក៏ធំបាទហើយហ្នឹងក៏សូមធម្មការព្រមទាំងអនុគុណបាទគាត់ចុះមកប៉ុន្តែគាត់ថាចំណុចហ្នឹងគឺគាត់ចាំគាត់ធ្វើឲ្យហ្នឹងហើយគាត់ធ្វើឲ្យប៉ុន្តែការនោះដោយសារចិត្តនឹងបោះឆ្នោតបាទការងារគាត់ច្រើនការងារគាត់ច្រើនអញ្ចឹងទៅក៏គាត់ពន្យាពេលឲ្យរួចការងារសិនប៉ុន្តែឥឡូវនេះ គាត់កំពុងតែខ្នះខ្នែងហ្នឹងបងខ្នះខ្នែងចាំជួយកាលពីលោកឯកជាវាយស្រុកហើយនឹងមន្ត្រីធម្មការចុះមកតាក់ទងរឿងហ្នឹងកំឡុងខែណាដែរឬក៏កំឡុងពេលបោះឆ្នោតកឋិនហើយមានន័យថានៅចុងឆ្នាំ2006ដើមឆ្នាំ2007ហើយតាំងពីពេលហ្នឹងមកមានដែលបានប្រែប្រួលអីយ៉ាងម៉េចទេករណីពលរដ្ឋវៀតណាមដែលជួលដីវត្តធ្វើស្រែចម្ការដាំដំណាំហ្នឹងអត់ទាន់មានផងអត់ទាន់បានឃើញប្រែប្រួល អរគុណព្រះអង្គគណៈចំពោះជាក្រែងបន្តិចងាកមកលោកបណ្ឌិតមីនីវិញជំរាបសួរម្ដងទៀតលោកមីនីចាសសូមជំរាបសួរលោកទេបាទលោកយល់យ៉ាងណាដែរចំពោះការដែលប្រជាពលរដ្ឋវៀតណាមដែលរស់នៅទីនោះហើយជួលដីវត្តធ្វើរបរកសិកម្មដាំពោតដាំស្រូវអីចឹងបាទបាទហើយបើតាមខ្ញុំធ្វើដំណើរតាមបណ្ដោយព្រំដែនច្រើនកន្លែងខ្ញុំគិតថាករណីនៃការជួលដីនេះមិនមែនមានតែនៅក្នុងវត្តបាណាមួយទេទោះបីជា មានការផ្ដល់នៃអនុសាសន៍មកតងជាទីតងដោយសម្ដេចរដ្ឋមន្ត្រីក្រសួងមហាផ្ទៃហើយក៏ដោយក៏ប៉ុន្តែករណីនៃការជួលដីនេះគឺនៅតែមានជាបន្តទៅទៀតហើយករណីមួយចំនួនហ្នឹងគឺគ្រាន់តែពាក់ព័ន្ធជាមួយនឹងអាជ្ញាធរមូលដ្ឋានហើយនិងអ្នកមានអំណាចដែរហើយខ្ញុំមិនដឹងថាតើក្នុងករណីទាំងអស់ហ្នឹងក្រសួងមហាផ្ទៃ นั่งมีนหรือก่อบางเพื่อการเพื่อคุณเทียนอย่างนั้นมันตั้งนี้ก็ปัญหาจากไหนที่ไม่แต่การมีในตามประเทศกรุงไทยเวียดนามขึ้นมาแต่ได้เลยป่ะสำหรับการจูดได้ในตามกรุงไทยนี่คือคนแต่มีเพียบครุฑหนักมวยสำหรับประเทศมวยได้ประเทศฟรีได้ในจิตคลีหายมันเติมมีการจิตคลีหายไปยังมีการจูดได้ในตามกรุงไทยนี่ยังเหมือนมีการจูดทั้งหลักขณะปกครองได้สมบัติแต่ การจูดได้ซ้อมแบบเตี้ยในปรุงประตูเวียดนามในของแคบแบบขณะเดียวนี้ก็สัตย์ใจจิตกับความควายหรือว่าความหมายยิ่งในเรื่องอนาคตได้การจูดได้ก็ยิ่งเมื่อติดช่วงที่ตั้งคือมันไม่ต้องมีช่วงทำไมเนี่ยการจูดตอบนำตลอดมาหายในตัวเดิมหายในการจูดนั้นคิดที่เวียดนามการจูดได้ที่มันเพื่อสายโดยยิ่งที่การที่มันยิ่งอย่างที่การเพื่อสายบอกกี้ คือที่ปราศจากเจตสิ่งจังในครั้งนั้นคือใจแต่เมียนการชุดชายรวมการที่จะปลายขัดยกกันหลังดังใบอัตรายจะตามและขณะไปใจจะเป็นในการนำโลกมินิส่งกัดลงติดตามโลกโยกขนมนิมโลกจีเนสรายชีวให้ดังเรื่องจานแต่ตรงการวัดพองดูตามโลกโยกตากู้แต่เมียนการลูกได้โจลปีเนี่ยแต่ปอนอย่างนั้นที่ดังใบอ้อยวัดเมียนได้ครุกรอนเตอร์หนึ่งโดยพลองในบานกำหนดทางจิมพยาตานั่งบ้าน ตอนนี้คือเป็นเสนอสอบคำเตะหรือบอกเราทำไปบ้างแล้วดังไปคิดคู่ปีเรื่องโกลยูบายดังไปช่วยหาไปวัดในตามตรงใดนะไปยื่นมาต่อไปนี้ยื่นอัดตอนบานเคยมีเพียงการจุดศักดิ์นามวยจะบ้านรอดในรัฐบาลแต่บางการล่างดังไปอภิวัฒน์ในตามตรงใดในหลายที่บ้านยื่นก่อนแต่เคยหาแต่หลายน้ำมีปัญหาคือตื่นตอกตรายในหลายสมบัติแต่เคยคิดแต่บานเพื่อ แต่ตอนจงตรุมประตูแต่ในสังจรโจวัดบ้านน้ำหนึ่งหายก่อนในจงขังเลยก็ยังคืออัดคืนเมื่อไอแต่เกี่ยวกับอภิวัตทำตรงในบ้านซึ่งการริบจำมีพลังวัดที่บ้านหลอดนี้หายวัดนี้เกี่ยววัดมวยแต่ในจอบในตรุมประตูเวียดนามตอนนู้น
ជាវិជាករណីបន្ទាន់ដែលអាជ្ញាធរពាក់ព័ន្ធគួរតែចាប់ផ្ដើមមើលហើយគិតគូរនឹងបើមិនចឹងទេគឺការអភិវឌ្ឍវត្តមួយដែលនៅក្នុងព្រំដែននេះគឺយើងអាចធ្វើទៅបានទេបើព្រះអង្គកណាត់ធ្វើទៅវាអាចនឹងមានការប៉ះពាល់ដល់ការទៅព្រំប្រទល់មិនមានភាពច្បាស់លាស់នឹងបាទហើយចឹងទៅតំបន់នេះថ្ងៃខាងមុខទៅវានៅតែ ជាតំបន់មួយដែលមិនច្បាស់លាស់រហូតអញ្ចឹងបើមានព្រឹត្តិការណ៍ឯកាលឡើងដូចជាអាសន្នសុខអីរវាងប្រទេសទាំងពីរកើតឡើងគឺជាពីមុនមកយើងធ្លាប់ឃើញថាតំបន់ដែលនៅអញ្ចឹងច្រើនតែត្រូវបានទីទីដាច់បាទអរគុណលោកមីនីព្រះអង្គតេតតងរឿងនឹងដែរតើនៅពេលនេះវត្តបន្តពីមានការកសាងសមិទ្ធផលនីនីហ្នឹងមានគម្រោងថាធ្វើរបងឬក៏រងចាំអាជ្ញាធរនឹងកំណត់ព្រំដីឲ្យបានច្បាស់លាស់សិនឬធ្វើរបងឲ្យយ៉ាងម៉េចតេតតងរឿងហ
một đồng bồng lấy thà mình toàn co sang sờ la thom mà sờ phía tê tổ phần tai đòi rót thà bị bà kế còn chỗ màu bà cà đặt thán sang sang phẩu tổ hình chẳng bà cà na thưa là bong bốn nó khai bạc bò là hay tìm mối kinh doanh mình toàn đang thà prom và tôn bạc loa tâm màn còn là bàn lư đầm na phía to to cái này thà bận đòi nó cứ ไปเลยเอาปรับปีเลยปีเลยไหมบ้านไปเลยจังคือไปเลยต่อจังก็ยืมเงินตอนเรียนเพื่อได้ต่อจำเอาเงินพลองจับหลอหนึ่งบอกปรุงหมดต้นเลยจับหลอจำเงินเพื่อจังก็ดอกน่ะสมดังมาเว้นคือเพื่อสลาทำสัพเพเวงต่อแต่ไงหมดเตี้ยยืมเพื่อสลาทำสัพเพเฮ้ยยืมหนึ่งเพื่อระบองบวชต่อปิดรวยบวชเลยแต่มีระบองหนึ่งปรุงไอ้จับหลอต่อ ขณะแต่ต้องเรื่องทารอดมีนเพื่อเพลมวยนั่งขณะเปิดเพื่อตำนาตัวประมาณไงบุญคืนเพลได้กัดภูมิเนี่ยภูมิเวียดนามนั่งคืนมีการชูชายให้ดาวบอดนั่งคือเพลนั่งที่คือเพลมบอดนั่งเต้ตอนนั้นเพลนั่งยาทอขมายืนกรงเพื่อคางเวียดนามเถื่อขมายืนขณะไอ้ดำไม่เป็นรุ่นเพื่อนั่งจะประสู้ก็จะกราลครุภัยยังไม่ต้องจะไม่ต้องมีนประไว้ประมาณนั้นเรียนแต่ตั้งแต่มวยใหม่ ไปไว้ด้านหน้าได้ไปไว้ปีคลองที่เราโฮตอนเราเพลิงทมเราเพลิงตอบชอบจมวิ่งนั้นออมสนอภิคุณฟังต่อแต่ตอนเรื่องนี้ได้ยังจังดังเทศนาลุกมึงส่วนบันทึกเวงจมิบสู้ลุกมึงส่วนบางเทียบบ้านส่วนละคุยบ้านโดยเฉพาะประชาธิการประชาธิการกรมหลวงวัดกรมหนังเถื่อบองให้เราไปดำเนินการไปเจาะจอบรอบตามลูกตาบัสนวัดจับประดามเถื่อบองเถื่อไอตาหนังมีนปุ๊บบริษัทไอหายกับท่านโจดำไปวัดบ้านทวิกาไทม์บริกรมีนการกิงโคทวิกาอย่างนั้นดำไปวัดมีเราบองเรื
ខ្ញុំចង់រួមចំណែកដល់សង្គមជាតិរបស់ខ្ញុំផ្ទាល់បាទគឺថាបើតាមស្ដាប់ទៅគឺថាដីទាំងប្រមាណដែលជួននឹងគឺច្រើនតែគ្រប់គ្រងដោយរដ្ឋអំណាច ចិត្តហេតុនេះបានន័យថាដីទាំងអស់នឹងមិនមែនជាបោះកម្មសិទ្ធិប្រជាពលរដ្ឋខ្ញុំយល់ថាដើម្បីឲ្យចាក់ទាញឲ្យបងប្អូនប្រជាពលរដ្ឋខ្មែរយើងគាត់ទៅនៅធ្វើស្រែនៅតាមព្រំដែននឹងគួរណាស់តែសំមានសំណើសុំឲ្យរដ្ឋអំណាចនឹងឆែកដីនឹងឲ្យកម្មសិទ្ធិទៅគាត់គ្រប់គ្រងផ្ទាល់បើសិនជាយើងគាត់ឲ្យគាត់ខ្ចីធ្វើស្រែ ខ្ញុំយល់ថាមិនមែនជាការតាក់ទាញឲ្យប្រជាពលរដ្ឋគាត់ទៅនៅធ្វើស្រែតាមព្រំដែនទេអាហ្នឹងបើសិនជារបស់ហ្នឹងជាកម្មសិទ្ធិរបស់គាត់ខ្ញុំថាមានការជោគជ័យនិងអុកទាញប្រជាពលរដ្ឋឲ្យគាត់ទៅនៅតាមព្រំដែនតែអ្នកធ្វើស្រែសពថ្ងៃនៅលើដីវត្តមិនមែនជាជនជាតិវៀតណាមមិនមែនជាជនជាតិខ្មែរគឺជាជនជាតិវៀតណាមទាំងអស់ទេលោកមឿនសិនបាទក៏ប៉ុន្តែខ្ញុំនិយាយនេះក៏និយាយទឹកភាពរួម ដោយលោកមាននេះគាត់មានប្រសាសន៍ហើយខ្ញុំក៏ធ្លាប់ឮសូរសំដីថ្នាក់ដឹកនាំធំមួយនៅក្នុងស្រុកហ្នឹងខ្ញុំមិនបញ្ចេញឈ្មោះគាត់បានធ្លាប់ខ្ញុំបានសួរគាត់គាត់ថាខ្ញុំសួរថាហេតុអីបានប្រជាពលរដ្ឋខ្មែរគាត់មិននៅធ្វើស្រែនៅបែរជាយើងជួលឲ្យជនជាតិវៀតណាមវិញគាត់បានឆ្លើយថាពីព្រោះ គាត់មិនធ្វើពីព្រោះដីអស់ហ្នឹងយើងមិនបានចែកឲ្យទៅគាត់ឲ្យគាត់គាត់ណាក់ខ្ចីធ្វើអញ្ចឹងគាត់អត់មកធ្វើបាទអានេះជាការបញ្ជាក់ហើយបាទហើយរឿងនៅលើវត្តហ្នឹងទៀតខ្ញុំយល់ថាគាត់បីណាស់តែប្រាក់ចំណូលត្រូវបានមកជាផលប្រយោជន៍វត្តអាហ្នឹងបានជាសំរុំពីព្រោះ
ជាទ្រព្យសម្បត្តិរបស់វត្តបាទយើងមិនត្រូវគួរប្រសាទទៅយកលុយក្នុងគ្រប់គ្រងរបស់លុយរបស់ពុទ្ធសាសនាខ្ញុំយល់ថានេះជាការខុសនៃវិន័យរបស់ពុទ្ធសាសនាផងបាទអញ្ចឹងងាកមករឿងរបងសូមសង្ខេបខ្លីៗបាទសូមសង្ខេបខ្លីៗជាការប្រសើរណាស់ហើយជាការទទួលរបស់យើងការយើងខ្ញុំទៅលើកដំបូងចាប់ដើមធ្វើកឋិនមិនដែលយើងមានគោលការណ៍ទៅចែកជាមួយគណៈកម្មការហើយយើងបានទៅស្រាវជ្រាវរកឯកសារឲ្យដឹងថាកាលាផ្ទៃវត្តនឹងមានប
ចាលោកករណីជាក់ស្ដែងមិនទាន់មានរបងវត្តប៉ុន្តែវត្តកំពុងសាងសង់សាលាធម្មសភាឬក៏ហៅវិសាសសម្ញហៅថាសាលាឆាន់តើតើឬសាលាឆាន់នឹងមានក្រុងធ្វើបុណ្យផ្ការឬបុណ្យកឋិននៃដើម្បីឲ្យវត្តបានប្រហើយឬក៏មិនទាន់អាចមានប្រតិបត្តិទេ ខ្ញុំជម្រាបដោយត្រង់ពីព្រោះក្នុងប្រមាណខែទៀតខ្ញុំនឹងចុះទៅភ្នំពេញខ្ញុំនឹងធ្វើដំណើរទៅជួបព្រះអង្គចៅអធិការហើយសូមឲ្យព្រះអង្គតាមរយៈអាស៊ីសេរីនេះសូមព្រះអង្គចៅអធិការត្រៀមឯកសារការបញ្ជីចំណាយការសាងសង់ថ្លុងទ្វារនឹងគឺខ្ញុំបាទនឹងសូមឲ្យព្រះអង្គត្រៀមផងពីព្រោះកាលពីយើងខ្ញុំប្រគល់ថវិកាអង្គធននឹងជូនព្រះអង្គចៅអធិការចាស់ យើងបានព្រមព្រៀងគ្នាគឺព្រះអង្គនឹងសន្យាធ្វើអ្វីឲ្យមានតម្លាភាពនេះទីមួយទីពីរទៀតគឺយើងសន្និដ្ឋានល្អរាល់ការសាងសង់សំណង់ដែលបានលើកពីអង្គធនទាំងប្រមាណសូមជៀសវាងមិនឲ្យមានដាក់ឈ្មោះជាបុគ្គលអ្នកកសាងទេគឺជៀសវាងការរិះគន់ក្នុងការកេងចំណេញនៃលក្ខណៈណាមួយផ្នែកនយោបាយក្តីឬក៏ជាកម្មសិទ្ធិបុគ្គលក្តីគឺយើងសង់ទុកជាកសាងដោយកម្លាំងអង្គធនសាមគ្គី มันเป็นเชื่อชั่วโมงกลนามุ้ยในเลือกหลายอย่างเช่นเลยยิงสมสลายโลกตรำในสันในสายยิงมีนสำนูมาสำนูทิศจังประเกนตัวอ่องในสาตัวอ่องดึงสารพัดทาวัดสัตว์ไงคือมีนตัวซองหลอดตลอดดับพรำอ่องให้เต็มเต็มนั่งมีนลูกยีจ้าลูกตาจ้ามักรูซาไดโรนกินวัดนั่ง ពីយូរមកហើយហ្នឹងឥឡូវក៏មានយាយជីតាជីបំពេលអ្នកទៀតដែលមករស់នៅវត្តហ្នឹងដែរតើអ្នកទាំងបំពេលអ្នកដែលមកជួយវត្តហ្នឹងសពថ្ងៃហ្នឹងគាត់មានដីបង្កបង្កើនផលទេឬក៏គាត់រស់នៅក្នុងវត្តតែម្ដងបងអាចបញ្ជាក់បានទេលោកតាលោកយាយដែលគាត់រស់នៅក្នុងវត្តហ្នឹងដែលគាត់បម្រើព្រះសង្ឃសពថ្ងៃហ្នឹងគាត់មានផ្ទះសំបែងគាត់ប៉ុន្តែផ្ទះសំបែងនៅឯណាវិញនៅខាងព្រៃជ្រៃ មានន័យថានៅឃុំព្រៃជ្រៃនឹងឃុំព្រៃជ្រៃភូមិព្រៃជ្រៃដែរមានន័យថានៅឃុំជាមួយគ្នាតែភូមិខុសគ្នាបងហ្នឹងហើយកណាចង់ដឹងចេះនៅពេលដែលវត្តទទួលបានគ្រប់គ្រងដីរបស់ខ្លួនទាំង 26មួយហិកតាហ្នឹងតើក្រៅពីការពង្រីកទីធ្លីគាត់ឲ្យធំទូលាយហ្នឹងមានគម្រោងថាតើអាចនឹងផ្ដល់ឲ្យយាយតាឬក៏អ្នកណាដែលចង់មកថែរក្សាវត្តហ្នឹងឲ្យគាត់មហត្តាពីហិកតាយ៉ាងម៉េចទេឬក៏ព្រះអង្គមិនមានការសម្រេចដល់ថ្នាក់ន
ពុទ្ធសាសនាគឺយើងមិនអាចចែកឲ្យប្រជាពលរដ្ឋណាបានទេពីព្រោះថាដីនេះគឺជាដីរបស់ពុទ្ធសាសនាព្រោះដីវត្តបើកាលណាយើងចែកទៅយើងអាចមានទោសបើណាហ្នឹងហើយយើងមិនអាចគាត់រស់នៅពីព្រោះថារស់នៅគឺយើងណាពេលខ្លះគាត់រស់នៅគាត់តែងតែប្រើប្រាស់នៅទីហ្នឹងហ្នឹងហើយមានការបត់ដីបត់ជើងអីមិនសមរម្យពេលខ្លះហ្នឹងហើយប៉ុន្តែគាត់ថានៅក្នុងវត្តនេះគឺពេលដែលពង្រីក ណ៎ទីធ្លាវត្តនឹងទៅបានទៀមទាយដីមកវិញហើយនឹងធ្វើជាសម្បត្តិផលសម្បត្តិផលដាក់ជាសួនស្បាទាំងរូបសម្ដាហើយនឹងពេលដីតលេអញ្ចឹងទៅឲ្យយាយយាយគាត់ដាំជាបន្លែដើម្បីជាបន្លែធម្មជាតិអរគុណព្រះអង្គឥឡូវសូមស្លេះព្រះអង្គតិចដោយសារយើងសូមភ្ជាប់លោកអ្នកស្ដាប់ម្នាក់ដែលលោកមកពីខេត្តកំពង់ស្ពឺជំរាបសួរលោកសរឿនបាទ ខ្ញុំជំរាបសួរបាទសូមទោសដែលឲ្យលោករងចាំយូរសូមលោកអញ្ជើញអ្នកសំណួរប្រកាន់វិធីយើងកាន់តែគេអញ្ជើញបាទអញ្ជើញបាទខ្ញុំកំពុងព្រះអង្គអរចម្រើនព្រះជំរាបសួរនៅលោកបណ្ឌិតហើយក្រុមទាំងលោកមានអង្គខ្ញុំគណៈនេះចង់ការស្ដាប់ទៅវាពីថាដូចជាបរិបូរហើយហ្នឹងប៉ុន្តែនៅតាមមិនមានតែស្ដាប់ទៅវានៅខ្វះគណៈចង់ដឹងថាពេលវេលាដែលព្រះអង្គ ចូលកាន់សំណែងមកមកដល់ឥឡូវនេះព្រះអង្គមានអ្វីដែលជាគោលការណ៍ជាក់លាក់
nông thị mũi ở rừng càng xong ấy lục mương xong ấy quật rũa hơi và nó cố ca chê lẫn cả nà chồng cố thật cố ca vì mình là tập thiết phụng rí tới chia cả lại thật xa ốc rung xâm rạp côn khai dương đôi chia nơi tam quật ở rạm nên nếp bị xâm mại đảo mất cơ thăm miền xa la riêng nơi không quật chẳng ta bảo ông miền cố ca nâng đấy ở côn lúc xa rương anh chân bảo ông xâm chai xâm nô lúc xa rương bảo bố chùm ràn bố nhôm xa rương ในขนมสับไงเนี่ยทำมาตั้งปีทำมาโจมกงในขนมวัดคามระอดีตเจ้าการามหาวัดบะนามนี้ขนมระยะการมาชนามหายจังตั้งปีอัตมาโจมกดอลบานจำนวนปีค่ายต่อปีค่ายอัตมาจับดามบางสลาบางเรียนประซองปลอมแตงขมิ้งขมิ้งในจีจีโปรดขมายืงในโกนโกยบ่โกนโกยโกนบุรีนั่งให้บรรทบเมาปุโกนดึงอ่อนลูกโจมเอาบานเรียนบานจำนวนประหารจีมาตัดบานลอมโกนจมจิตเวียดนามต่อหมอกเรียนปีศาอังเล่ดังปีศาขมาเยิงดังต่อปีศาขมาเยิงดังให้มาดอสอบไงนึกนึกใจบังเรียนเราโหดต่อมีปลุกท่าจังเอาประซังกับโดยจีขมิงขมิงมันประกันปุ้ยสายเตยต่อจังเอาเจ๊ปีศาเยิงบ่นะนั่งอคุณปองกระนายจังปีเจ๊เจ๊ได้ประซังเยิงดังให้ท่านเรียนดับพรำองคนใต้ขมิงขมิงได้มาเรียนมีประมาณเนี้ยไอประมาณเท่านั้นขมิ้งขมิ้งเมียนเหล่านี้ไปเรียนปีถนัดพอไปเรียนปีถนัดคือถนัดใดถนัดมันไตพอถนัดมันไตถนัดตีมวยมันถนัดเมียนประมาณเนี้ยมันถนัดถนัดอัตมาของเรียนคือเมียนตั้งแต่สองตั้งขมิ้งขมิ้งจนจีนเวียดนามดังขมิ้งจำนวนสรบโจกให้จิตมาจิตสามสุดเนี้ยกันนะกันนะเอาไงมันเคยสหเวียดนามชาติงสหจีกุมากรรมจีจะเป็นนั่งวิวัฒน์ยังไม่ได้หรือก็เพื่อชาติจีสหเวียดนามเรียนแต่ละหรือกันสหเวียดนามมาเรียนแต่ละขัดไอ้บ้านกุมากรรมจีที่จริงกุมาเวียดนามที่อยู่ปัวธาเปิลพื้นดำนาไม่มีชงไงบอกชงไงให้รัสซาขมิงขมิงจำจีนเวียดนามได้มาเรียนบ้านจอบหลอบนี่ปีปัวธาตีมวยเปียนักเกียร์บอกนักเกียร์จังนะให้ก็เมนเปิลจราดให้โกนขมายยังในชงายในชงายตีมวยเดินนี่คือเพลียงบ่เพลียงจังเลยแล้วสมสไลฟ์อังสไลซ่ายังจังจอบตัวลูกมินิติเกียร์ลูกมินิสมลูกมินมาเตะจังคล้อยตามลูกเยอะตาเมียนกาเรียบจำทั่วอย่างน่าดมใบเออดมบอลนกคุมปะนกพุ่มปะนามนั่งเมียนปิจิปรสขมายยังแต่ในชราโดยจะปิจิปรสเวียดนามจีบไซคือในจุ่มบินวันนั่งบ้านสมเชิญยังไงบ้างเรื่องสำคัญคือทำไมจำใบเอาปรัชมาหนึ่งจำนัดอารามใบใบยึงมือในครองภูมิประเทศไทยเป็นวัดมือหนาชาววัดประเทศไทยนั่นคือปรัชมาแต่เราคุณกับคนปรัชมายังแต่เราที่ดำน้ำจะเรียนในวัดปานน้ำแต่ที่ดำน้ำพายุได้ปรามกะโหลบุญได้ปรามกะโหลบางยังช่วยนะสำหรับเนื้อเรียนนี่นะคือคุณยังมุ่งที่ได้เจาะตรงหนึ่งการคือไม่เอามนุษย์จับอารามนี่ยังเพียบประเวียงอันเราเรียนเวียดนามภายในไทยแต่กีอภิวัตรกรุงไทยหรือบอกกีเที่ยวเคยโดยเกียร์ดับบอลข้างกรุงประตูไทยในปีแต่ยังมีอีกบ้างเจ้าเจ้าได้นกปะน้ำแต่หมดดอกนกพุ่มปะน้ำนกวัดปะน้ำกุดตัวยังไงไม่ใช่จังหวัดเรียบอันนี้นักไล่แม่ได้จิ้มน้อยสำคัญเกี่ยวกับวัดต่างในกรุงไทยได้วิจารณ์จะมีนะจิ้มลวกหรือก่อการต้องใส่เทียนนี่คือทางสติปัญญาที่โจจัดนะเรื่องบรรจุอยู่บรรจุนี่มาเอาเชื้อตัวสนามบ้านเอาก้นลูกประเด็นมินิเดซายยืงเอาไปทหารแล้วส่งประเด็นจิ้งก้นมีนตราดิกาอย่างใครส่งนิมนต์ที่กระจงกราวนี้มาส่งจำรานโพดอลเย็ดโยมปุตบอสัดดังบ้านจีดิบดำดังทางในขนมวอดคามระอริจการามยืงดีสับไงนี้คือมีการสร้างซ่องสลาธรรมสภีปอปีปรูธาสลาธรรมสภีเยอะแบบใบแต่ให้จังกันะกรรมการประสบถึงอ้อบานสรสโรคนี้ถือสลาธรรมสภีจังบัญญัติโยมปุตบอสถึงอ้อมีนกุศลเจตนาจังโจรวมอุปธรรมก่อสร้างสลาธรรมสภีนี้สมเด็ดโยมตำแหน่งตำนองปอตามอสยทานตูรุซับขยมการนาธรรมพิบตอลคือโซนการสับประมุ้ยหาสับสายบุญสโรสามปรำขอบคุณอ๋อขอบคุณน้องเป็นนิกรรมวิธีใหญ่จีเจพิสายยังจับพรมแต่เป็นแนวสมขอบคุณสมจริงขอบคุณอ๋อ